នេះបងប្អូនចាប់ដើមជៀនពងទាញ៉ាំទៀតហើយបាទពងទាញ៉ាំជាមួយនឹងមីអូតដងបាទចាប់ដើមមកនេះនេះស្អីស្អាតញ៉ាំញ៉ាំអាថតហើយថតស្អីស្អាតញ៉ាំមីជាមួយតូនតូនអូមកថ្លៃណាស់ហើយចៃម៉ែអើយជាចៃយ៉ាទៅចឹងណាឆ្ងាញ់ណាស់ឆ្ងាញ់សត្វតែឆ្ងាញ់អត់ចូលម៉ាយឆ្ងាញ់នេះអីហើយឆ្ងាញ់អូងើមកណាស់កូនជាបដាញ៉ាំបដាអូខេមើលចាក់ទៅត្រាក់ទៅលេងម៉ែទៅអ៊ីនទៅទៅញ៉ាំញ៉ាំណាអូអ៊ីអ៊ីមកខ្លែនឹងលឹបលឹបលឹបអីថតមកជាតយ៉ាងអញដាក់ហ្នឹងដាក់លើមីហ្នឹងអូអាហ្នឹងជាតិទៀតដាក់ទៀតអូហ្នឹងអារហ្នឹងអូចុះបិទភ្លើងហ្នឹងបិទភ្លើងណាស់ណាបងប្អូនបងប្អូនបងមកឃើញមកឃើញលេខស៊ីកាបិទភ្លើងណាស់ណាចាចាអូជាចុយមកបងឡាទៅញ៉ាំអញ្ចឹងអូខ្នេះមកកាច់អានលឹបលឹបទៅណាចុយមកមីងោមីកោកណាបងមីកោកជាចុយម៉ាយវិញចឹងមកពើទៅអូអូមកពើទៅបាត់ឈ្មោះអីអពើទៅណាស់ទៀតពីចប់មីកោបងតាក់លីមួយសាឡាត់នោះសាឡាត់នៅខាងនោះមកពងទាយកតាលីមកចុយម៉ាយអូយតាលីហ្នឹងឡោះតែស្អាតណាក្លៀនហើយចឹងពេលក្លៀនបាញ់យកក្លៀនបាត់តោះទៀតអូអូអូមួយពីរបីអូថ្ងៃនេះចូលមកធ្វើមកឆ្ងាញ់អាញ៉ាំណាឆ្ងាញ់ណាអូឆ្ងាញ់ចូលមកទៀតអរេអត់ទៀតស្តាប់ជាមួយសាឡាត់ទំនងបងអើយបាទទៀងចក្រានចេញអូនយកច្រានយកអីទៅដំបងឡើយគេញ៉ាំបន្តិចបន្តិចអូកັບសេរីការ៉ាត់អូនអែមហ៎អែមអ
ញ៉ាំអរណូណូណូមើលបានមិនញ៉ាំអរលើកមកបានបាច់ចូលមកទៅនោះឯងដាក់គ្រាប់ហាបាទ